ឯកទីបញ្ជាំងផ្លូវសម្រាប់អនាគតប៉ាឡេស្ទីនគណៈដែរអ៊ីស្រាអែលបន្តនៅក្នុងការធ្វើសង្គ្រាមនៅកាសាចំនួនប្រជាជនដែលបាត់បង់ជីវិតចំនួនប្រជាជនដែលផ្លាស់ទីសម្បៃគឺនៅតែបន្តកើតមានឡើងអ្នកជំនាញមួយចំនួនក៏ដូចជាក្រមសកម្មអន្តរជាតិបានកំពុងតែហៅនៅក្នុងទង្វើដែលអ៊ីស្រាអែលធ្វើនេះថាជាការប្រល័យពូជសាសន៍បទោះគេពុំទាន់បានដឹងច្បាស់និងមានមន្តសង្ស័យចំពោះសារៈសំខាន់នៅក្នុងព្រឹត្តិការណ៍ដែលអ៊ីស្រាអែលត្រូវធ្វើនេះក្រោមការប្រកាន់ពីរបបពួកគេថាជាការបោះសម្បត្តិឲ្យអស់នៅក្រមភេរវកម្មដែលតែងតែ បងកទុកបកមនិញជាច្រើនលើកច្រើនសាទៅលើប្រជាជនប៉លស្ទីនប្រកាសនោះរួមជាមួយគ្នានេះគេក៏បានដឹងអំពីការពាក់ព័ន្ធនយោបាយរបស់ប៉លស្ទីនជាមួយនឹងក្រុមហាម៉ាស់នេះក៏ដូចជាក្រុមហ្វាតាដែលมันអាចរួបរងគ្នាជាគំនិតសម្រាប់អនាគតរបស់ប្រជាជនប៉លស្ទីនបានយ៉ាងដូចនេះហេតុៈសនៈវិស័យមួយជ្រុងដើម្បីរកផែនទីដឹកជញ្ជូនផ្លូវសម្រាប់អនាគតប៉លស្ទីនត្រូវបានសរសេរដោយសាស្ត្រាចារ្យផ្នែកគោលនយោបាយមួយរូបនៃសកលឆ្លៃដូហាពីក្រុងកាតាគឺលោកតាមើហ្គាមូតលោកបាន ពីប្រជាផលគ្នាការយល់ដឹងអំពីទំនោរខុសត្រូវប្រកបដោយសីលធម៌នៅក្នុងប្រទេសជាតិត្រូវតែមានឡើងជាមួយនឹងយុទ្ធសាស្ត្រច្បាស់លាស់នៅក្នុងការបង្រួបបង្រួមប្រជាជនប៉ាឡេស្ទីនយុទ្ធសាស្ត្រមួយនេះត្រូវឆ្លងកាត់ការពិភាក្សាហើយត្រូវដឹងអំពីការបដិសឬភ្ជាប់យ៉ាងដូចមួយនឹងដែនដីនៃប្រជាជនប៉ាឡេស្ទីនហើយក៏ជាការពាក់ព័ន្ធនឹងការឆ្លើយតបនឹងទឹកចិត្តកំប្រឹងប្រែងរបស់អ៊ីស្រាអែលដែលបានធ្វើឲ្យមានបំលាស់ទីប្រជាជនប៉ាឡេស្ទីននៅតំបន់ West Bank និងទឹកដីអ៊ីស្រាអែលរបស់ពួកគេអាសាស្ត្រាចារមុខនេះក៏ គឺជាអ្នកដែលធ្លាប់ប្រោះនៅតំបន់កាសាមានកំណត់កំណាចការជិងពីកាសាតែម្ដងលោកជឿថាមកដល់ចំណុចនៅក្នុងចំនួននេះឱកាសកាន់តែទុំជូរនៅក្នុងការបញ្ចប់នៅសង្គ្រាមដែលកំពុងតែកើតមានឡើងនៅលើទឹកដីកាសាការផ្ដុំនៅសកម្មភាពក្រោយការបាយបាក់របស់ប៉ាឡេសទីននិងការបើកនៅផ្លូវនយោបាយថ្មីដើម្បីបញ្ចប់នៅការកាន់កាប់លោកបានចែងនៅផ្នែកកា10ចំណុចដែលអាចឲ្យនឹងគួរតែត្រូវបានពិនិត្យពិចារណាដោយចាប់តាមជាមួយនឹងមេដឹកនាំប៉ាឡេសទីនត្រូវຖືរឿងនេះឲ្យសម្រេចឲ្យបានសម្រាប់ប្រទេសជាតិដើម្បី បើផ្លូវទៅរកភាពជីវ័តមួយប្រកាសភាពជីវ័តដែលមានសន្តិភាពហើយនឹងមានយុត្តិធម៌10ចំណុចទាំងអស់នោះយើងសូមប្រាយសរួលដូចតទៅនេះចំណុចទី1និងចំណុចដែលលោកយូគិនថាសំខាន់បំផុតគឺគ្រប់ ននកាបៃបាក់ទាំងឡាយរបស់ប៉ាឡេស្ទីនត្រូវតែប្រងាចិត្តនៅក្នុងការបំពេញនៃការពងរិទ្ធនៅកិច្ចប្រំព្រៀងរបស់កាតានៅក្នុងការដោះដូរអ្នកទោសនៅឯនំមិនកាសាសម្រាប់អ្នកទោសប៉ាឡេស្ទីនដែលនៅឯព័ន្ធទនីកាអ៊ីស្រាអែលវិញគឺចំណិចទីមួយនេះលោកសំដៅទៅលើការដោះលែងអ្នកទោសរវាងគ្នាអ្នកគ្នាចំណិចទីពីរគឺហាម៉ាស់ប្រកាសនៅក្នុងការបិទទូយកនៅក្នុងការប្រងាចិត្តនៅក្នុងកិច្ចប្រំព្រៀងសម្រោះសម្រួរហ្វាតាដែលបានចូលហត្ថលេខានៅខារ៉ូកាលពីឆ្នាំ2017ដែលអំពាវនាវឱ្យអាជ្ញាធរប៉ាឡេស្ទីននៅក្នុងការ តតសមដូខុសត្រូវនឹងការសាសាហើយបញ្ចូលគិច្ចប្រាជ្ញាចិត្តរបស់ពួកគេនៃក្រមចលនាតស៊ូនឹងការសាសាក៏ដូចជាគិច្ចព្រមព្រៀងនីតិដីទីដែលបានចោទទៅលេខខែជាមួយនឹងអង្គការរំដោះប៉ាឡេស្ទីន PLO ហើយទន្ទឹមជាមួយនឹងផែនការក្រៅសង្គ្រាមនៅក្នុងការបំផ្លិចបំផ្លាញរបបអ៊ីសៃនៅកាសាបើសិនជាមាននោះវេទរងង៉មប៉ាឡេស្ទីនគួរតែបង្កើតនៅក្រមប្រឹក្សាគ្រប់គ្រងអន្តរការមួយសម្រាប់តំបន់ Gaza Strip ហើយប្រម៉ូផ្ដុំដោយក្រមអ្នកនយោបាយប្រជាធិបតេយ្យបច្ចេកទេសវិជាពីតំបន់ លៀនសម្រាប់កងតពុយអាញាធរប៉ាឡេសទីនពីមុនពីមុនពីកាសាផងដែរក៏រួមជាមួយនឹងប៉ូលីសហើយអ្នកដែលមានតួនាទីទាំង lain ត្រូវត្រឡប់ចូលមកក្នុងការគ្រប់គ្រងមួយនេះវិញធ្វើស្មារតនកម្មសម្រាប់អ្នកប្រយុទ្ធរបស់ក្រុមហាម៉ាស់ជាមួយនឹងក្រុមអាញាធរប៉ាឡេស៊ីនផ្ទាល់បន្ទាប់ពីបញ្ចប់សង្គ្រាមបានហើយការបញ្ចប់សង្គ្រាមត្រូវតែស្ថិតក្នុងការពិចារណាចំណុចទី3ហាម៉ាស់គួរតែយល់ដឹងជាសាធារណៈអំពីសិទ្ធិសញ្ញាសន្តិភាពដែលចោទហត្ថលេខារវាងអ៊ីសរ៉ាអែលនិងអង្គការរំដោះ ជាជនប៉ាឡេស្ទីនដែលជាផ្នែកការសម្រាប់ដំណើរការសន្តិភាពហើយយល់ព្រមនៅក្នុង ការកំណត់ការវិភាគនៃការបោះឆ្នោតសម្រាប់ដែនដីប៉ាឡេស្ទីនទាំងមូលនៅក្នុងរយៈពេលពេលតែ1ឆ្នាំត្រូវបានឱ្យរ uj រាល់ត្រឡប់មកវិញនោះគឺអ៊ីស្រាអែលគួរតែត្រូវបានដាក់សម្ពាធនៅក្នុងការតតួលគន់នៅគណៈកម្មាធិការជំរំហាម៉ាស់ដោយជាការបង្គ្រប់បង្រុំនយោបាយប៉ាឡេស្ទីនហើយនឹងអនាគតនៅក្នុងការចចាគ្នានីពេលខាងមុខចំណិចទី4សម្រាប់អង្គការរំដោះប៉ាឡេស្ទីនគួរតែត្រូវបានធ្វើសកម្មភាពឡើងវិញហើយត្រូវបានគណៈកម្មាធិការជំរំដើម្បីធានាដំណាងឱ្យគ្រប់គណៈបកប៉ាឡេស្ទីនទាំងអស់ក៏ដោយជាសមាជិកភាពនៅក្នុងរចនាសម្ព័ន្ធរបស់ពួកគេគូបញ្ជាក់ ដែលគឺការពង្រឹងអំណាចដល់គម្លែងវិយចំទុំរបស់ប៉ាឡេសទីនយុវជនប៉ាឡេសទីនទាំងបរោះទាំងស្រីនៅក្នុងទួនាទីនេះអង្គការមួយនេះសម្រាប់អនាគតប៉ាឡេសទីនកំណែតម្រងចូលអង្គការអាញាធរប៉ាឡេសទីនក្រុមដោះនេះគឺរួមបញ្ចូលមិនត្រឹមតែក្រុមហ្វាតាក្រុមហាម៉ាស់និងក្រុម PLO នេះនោះទេក៏បន្ថែមតំណែងមកពីតំបន់ផ្សេងផ្សេងរបស់ប្រជាជនប៉ាឡេសទីនទូទាំងអាញាធរភៀបប៉ាឡេសទីននេះតែម្ដងសមាជិកនៅក្នុងអង្គការគួរតែត្រូវបោះឆ្នោត4ឆ្នាំម្ដងជាមួយនឹងការបោះឆ្នោតដែល គូតែត្រូវបានបញ្ចុះផងដែរអង្គការមួយនេះគឺសេចក្តីសម្ដែងតែពាក់ព័ន្ធជាមួយនឹងការប្រយុទ្ធប្រដមប្រជាជនប៉ាឡេស្ទីនរហូតដល់ភាពជារដ្ឋប៉ាឡេស្ទីនដល់អេចរិកត្រូវបានបង្កើតឡើង ចំណុចទី5គឺការស្ថាបនាឡើងវិញកាសាដែលគួរតែចាប់ផ្តើមភ្លាមៗបន្ទាប់ពីការត្រួតពិនិត្យអារ៉ាប់ក៏ដោយជាសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិគួរតែផ្តល់នៅវិភាគទានជាមូលនិធិនៃគម្រោងហើយដោះស្រាយនៅបន្ទុកបំណុលដែលគួរតែទម្លាក់បន្ទុកបំណុលនេះជូនទៅកាន់អ៊ីស្រាអែលផងដែរដោយមូលហេតុនៃការបំភ្លេចបំផ្លាញកិច្ចខិតខំប្រឹងប្រែងស្ដារឡើងវិញនេះគួរតែត្រូវបានប្រើប្រាស់នៅក្នុងការដាក់កាសានៅក្នុងវិថីនៃកំណើនសេដ្ឋកិច្ចប្រកបដោយជេររាភិបហើយគោលដៅគឺដើម្បីទប់ស្កាត់ផងដែរនៅក្នុងការបំភ្លេចបំផ្លាញ គុនទីនបរដ្ឋឋាននៃតំបន់កាសាស្ទ្រីដូចលទ្ធផលនៃការកាន់កាប់ក៏ច្បាប់ណាមួយហើយនឹងដោះស្រាយនៅបញ្ហាកង្វះនៅករណីនេះទៅតំបន់នីសាទត្រូវបានរួមតូចដោយជារបំផ្លិចបំផ្លាញដីកសិកម្មផងដែរទី6អ៊ីស្រាអែលគួរតែត្រូវរៀបចំនៅមូលលិខិតសម្ងងសម្រាប់ក្រូសាទាំងសម្រាប់អ៊ីស្រាអែលទាំងសម្រាប់ប៉ាឡេស្ទីនដែលរងគ្រោះដោយសារតែសង្គ្រាមការលុកលុយនឹងការឈ្លានពៀនដីទៀតប្រទេសនៅឯលោកខាងលិចដែរបញ្ចូលនៅកំណត់ដែរថារុស្ស៊ីគួរតែត្រូវបានសងចំពោះសង្គ្រាមគឺគួរតែដូច นี่จะพูดเรื่องนีด้ គឺដូចជាកតន័យដែលអ៊ុយក្រែនក៏សារឡើងវិញដោយសារតែទ្របសម្បត្តិរបស់ពីរូស៊ីហើយសម្រាប់ភាពជាអ្នកដឹកនាំរបស់ពីរូស៊ីគឺគួរសាច់ទៅទួយឲ្យមានការទទួខុសត្រូវរបៀបនេះសម្រាប់ខ្លួនមកពីអ៊ីស្រាអែលចំណុចទី7អ្នកតាមដែនអន្តរជាតិគួតែត្រូវពង្រាយនៅតំបន់ព្រំដែនរបស់អ៊ីស្រាអែលដើម្បីបង្ការការមានចំនួនរវាងគ្នានឹងគ្នាទូគីបានព្រមព្រៀងនឹងក្នុងការធ្វើជាសន្ធិញ្ញាការីឲ្យប្រទេសទូគីត្រូវបានជាដឹងថាមានតំណែងតំណងល្អបានជាមួយនឹងលោកខាងលិចផងជាមួយនឹងអ៊ីស្រាអែលផងហើយអាចនឹងដើរតួនាទី ទី1នេះបានចំណុចទី8តំបន់កាសាគួរត្រូវមានការស្ដារនៅតំបន់ព្រំដែនប្រលានចន្ោះនិងកំពង់ផែត្រូវបើកដំណើរការឡើងវិញហែលប្រជាជនមានសិទ្ធិសេរីភាពក្នុងការធ្វើចលនាទៅវិញទៅមកការធ្វើដំណើរត្រូវទទួលបានការធានារវាងពីកាសាទៅកាន់វេសវែងហើយទូគីអាចដើរតួនាទីដ៏សំខាន់នេះនៅក្នុងការបើកកាសាជួយទៅកាន់ពិភពលោកដោយស្ថាបនានៅផ្លូវសមុទ្រនិងស្ពីនសម្រាប់ការកសាងនៅទឹកវប្បធម៌និងការស្ដារឡើងវិញចំណុចទី9អ៊ីស្រាអែលគួរត្រូវបានដាក់សម្ពាធដោយភ្លៀមភ្លៀមតែម្ ៀបទាំង lain ណាដែលប៉ះពាល់ដល់ការចរចាទលុំទលាយនាំមកនៅការបញ្ចប់ការកាន់កាប់នៅក្រោម ការពឹងផ្អែកខុសពីដំបានព្រំដែនឆ្នាំ1967របស់អង្គការសហប្រជាជាតិគឺការត្រូវធ្វើសកម្មភាពនេះត្រូវតែស្ថិតនៅក្នុងកម្លងពេលរយៈពេល3ឆ្នាំតែម្ដងហើយលីកអារ៉ាប់គួរគួតែបន្តនៅក្នុងការរុញសម្រាប់គំនិតប្រដូចបដិសន្តិភាពអារ៉ាប់ឆ្នាំ2002សម្រាប់រដ្ឋអ៊ីស្រាអែលនៅក្នុងការតទួលស្គាល់នូវដំណាក់ទំនងជាធម្មតារបស់អ៊ីស្រាអែលនៅក្នុងការដោះដូរសម្រាប់ការបង្កើតនៅរដ្ឋអ៊ីស្រាអែលតាមព្រំដែនឆ្នាំ1967ដោយប្រកុលនៅយេរុសាឡិម លំខាងការជាយុទ្ធសាស្ត្ររបស់ប៉ាឡេស្ទីននិងចំណុចចម្ងាយនោះគឺការតាមដានស្កម្មភាពនយោបាយឈ្មោះតរកសន្តិភាពជាជាតិនីយភាពពោះទៅររការកំណត់នៃប្រជាធិបតេយ្យនៃការបង្កើតបង្រួមដោយអន្តរជាតិពីពេលកន្លងមកដោយធ្វើគណណីតម្រុងនៅអង្គការរំដោះប៉ាឡេស្ទីនដោយមានការពិនិត្យដិតដល់ពីប្រជាជនប៉ាឡេស្ទីនតាមរយៈការបោះឆ្នោតជាប្រចាំរបស់ពួកគេដែលត្រូវតែទទួលស្គាល់ថាវាគឺជាដំណើរផ្លូវទៅរកអនាគតមួយដែលត្រូវបានទ្រទ្រង់ជាការដឹកពីរបស់ប្រជាជនប៉ាឡេស្ទីន តាមបៃសេរីភិបរុស្ស៊ីបញ្ជូន drone យ៉ាងតិច75គ្រឿង បោកការវាប្រារំជួយទីក្រុងគីវនិងទីក្រុងផ្សេងៗទៀតនៅលើដែកដីអ៊ុយក្រែនកណាត់ដែរសង្គ្រាមត្រជាក់ចាប់ផ្ដើមប៉ុន្តែយ៉ាងឲ្យដឹកមានសេចក្តីឬកម្មខថាក៏មានប្រតិភ្នាទៅដែរពួកប្រចាំប្រទេសរត់ចូលរុំក្រមដីជាបន្តទីក្ដីនៃការរបស់សារព័ត៌មាន Romandand Press បានចប់ផ្សាយកាលពីថ្ងៃទី25វិច្ឆិកាបានដូចថានៅក្នុងអំឡុងដែរប្រជាជនអ៊ុយក្រែនរំលឹកខូបចងចាំ នៃជនរងគ្រោះដោយសារតៃរបបហូឡូកូស្ទ ដុំមាត់ដូចគឺរុស្ស៊ីបានបាញ់ស្រុចដ្រូនបញ្ជីឲ្យបើកការវាប្រាចូលទៅរដ្ឋធានី Kyiv និងទីក្រុងមួយចំនួនទៀតនៅដែនដីអ៊ុយក្រែនសេចក្តីរាយការណ៍បានអះអាងថាក្រុមតាចាប់ដើមចូលដល់ប្រឹកប្រលំថ្ងៃទី25ខែវិច្ឆិកាគឺដ្រូនរបស់រុស្ស៊ីយ៉ាងតិច75គ្រឿងបានហោះចូលដែនអាកាសរបស់អ៊ុយក្រែនយោងតាមរដ្ឋាភិបាលរបស់ដែនដីទីក្រុង Kyiv ឲ្យដឹងថារុស្ស៊ីបើកប្រណម ការវាយប្រហារយ៉ាងសន្ធប់នេះដោយ drone រោដដល់75គ្រងក្នុងមួយថ្ងៃគឺជាការចាប់បដើមវាយប្រហារទៅត្រង់ទឹកធំបំផុតដោយ drone ប្រហែលលើដែនដីអ៊ុយក្រែនប៉ុន្តែប្រព័ន្ធការការពារដែនអាកាសរបស់អ៊ុយក្រែនបាញ់ទម្លាក់ drone សាហ៊ីតផលិតនៅប្រទេសអារ៉ង់ឬក៏ផលិតនៅប្រទេសរុស្ស៊ីជាច្រើនរាប់រងយ៉ាងតែចិតបួន កំត្រូវបានបញ្ជាក់លិជាការបញ្ជារបស់កងកម្លាំងការពារដារកាសនេះប្រទេសអ៊ុយក្រែនយោងតាមប្រភពដិតរុស្ស៊ីបើកប្រំបត្តិការវិយប្រាតដោយដ្រូនយោធាចេញពីកោដៅ2សਿੰញគ្នាគឺមួយចេញពីតំបន់ប្រមាកកសអាស្តាក់ ក្នុងដែនដីរុស្ស៊ីនៅ Krasnodar Krai នឹងមួយទៀតចេញពីទីក្រុង Kursk របស់រុស្ស៊ីផងដែរក៏នៅក្នុងដែនដីរបស់រុស្ស៊ីផងដែរមិនមែនការបញ្ជាទ្រូនឲ្យបាក់ការវាប្រានោះហោះចេញពីដែនដីក្នុងដែនដីអ៊ុយក្រែនដែលរុស្ស៊ីវាយកាន់កាប់បាននោះទីយ៉ាងណាកោដដៃរបស់ទ្រូននោះគឺកំតិករ៉តទីនីគូវ បន្ទាយលឿនប្រព័ន្ធការ piet ដានកាសរបស់អ៊ុយក្រែនទុះស្ទៀកចាប់បានដ្រូនរបស់រុស្ស៊ីគឺភ្លាមៗបាញ់ទម្លាក់លើទីតាំងប្រទេស74គ្រាប់ក្នុងចំណោមដ្រូន75គ្រាប់ ការអងរបស់កងទ័ពអ៊ុយក្រែនដែលបញ្ជាក់ថាខ្លួនបានបាញ់ទម្លាក់ដ្រូនដល់ទៅ74គ្រឿងมันមានការបញ្ជាក់ពីប្រព័ន្ធសាព័រមីអេចរីកដូចទីជាមួយគ្នានេះបើតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធដែននេះរុស្ស៊ីក៏បានបាញ់មីស៊ីលខេអេ59បាញ់ទៅលើតំបន់ឌីប្រូផងដែរគឺនៅតំបន់ដែលកងទ័ពអ៊ុយក្រែនកំពុងវាយកបានត្រូវមកខាងនៃតំបន់ឌីប្រូក្នុងតំបន់ខើសិនភីខាងការប្រតិទិនរដ្ឋាភិបាលទីក្រុង បានបញ្ជាក់ថាកំទីកំទីតរូនដែលធ្លាក់ចុះនោះវាធ្លាក់ចំអាគីរបស់ប្រជាជនបណ្ដាលឲ្យឆេះអាគីលើលំនៅឋានទាំងឡាយណារបស់ប្រជាជននៅរដ្ឋាភិគ្យរដ្ឋាភិបាលទីក្រុងគីវបញ្ជាក់ថាជនស៊ីវិលយ៉ាងតិច500នាក់រងរបួសក្នុងនោះមានកុមារម្នាក់អាយុ11ឆ្នាំ ប隊ភូគីទទួលបានការប្រជាបាលភ្លាមៗដោយសពគ្រោះបន្តនៅមីទីប៉េកយោងតាមក្រសួងធម្មពលនៃប្រទេសអ៊ុយក្រែនការវាយប្រហារដោយទូនរបស់រុស្ស៊ីយ៉ាងធំលំបាកប្រជាបាលនឹងរួនទីក្រុងគីវហើយបានបះពាល់ដល់លំនៅឋានរបស់ប្រជាជនយ៉ាងតិច77លំនៅឋានហើយបះចំស្ថាប័នរបស់រដ្ឋយ៉ាងតិច120អគារនៅក្នុងតំបន់ភូមិករណានុមាលដោយដាច់ចរន្តអគ្គិសនី ការវាប្រាដោយដ្រូនយ៉ាងសម្បាររបស់រុស្ស៊ីនេះក៏ចំពេតដែរក៏មានប្រតិភ្នាតបដៃពួកបញ្ចាំប្រទេសកំពុងនៅទីនោះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែនស្កាប្រាដាបានចប់ផ្សាយថាប្រតិភ្នាតបដៃពួកបញ្ចាំប្រទេសលោកអ៊ីការរេនកេដវីកបានរត់រົບទីសវតិភីរ៉ូដាល់រត់ចូលរំក្រុមដៃក្នុងវិមានប្រតិភ្នាតបដៃអ៊ុយក្រែននៅរដ្ឋាភិបាលគៀវផងដែរប្រតិភ្នាតបដៃមកធ្វើទស្សនកិច្ចនៅរដ្ឋាភិបាលគៀវដោយមិនប្រាប់ឈ្មោះ នៅថ្ងៃទី24វិច្ឆិកាប៉ុន្តែលោកផាត់នៅក្នុងរយៈពេលមួយយុគក៏រងការវិវរាដោយត្រូនយ៉ាងសម្បើពីរុស្ស៊ីប្រតិភិដ្ឋត្បៃនេះបានមកធ្វើទស្សនកិច្ចនឹងតើពីនិតមើលមជ្ឈមណ្ឌលជីវច្រើននៅស្រុកឈេនឌីហ៊ូវដែលត្រូវស្ថាបនាឡើងវិញដោយមូរិទិរបស់លីទុយានីក្នុងការផ្តល់ទៅឲ្យប្រទេសអ៊ុយក្រែនដើម្បីស្ថាបនាហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនឡើងវិញណែសនសិតសាព័រមៀនរួមគ្នាជាមួយនឹងប្រតិភិដ្ឋត្បៃវ៉ូឡូឌីមៀសាឡែនស្គី លោកប្រធានាធិបតីលីទូយ៉ានីបានសម្ដែងជំលឿនទិជាថាសាភីអរ៉បបើទោះជាមានការប្រឆាំងពីសមាជិកមួយចំនួនរបស់សាភីអរ៉បក៏ដោយគឺដំណំនឹងទទួលយកអ៊ុយក្រែនចូលជាសមាជិករបស់សាភីអរ៉បជាមុនសិនមិននឹងយកអ៊ុយក្រែនជាសមាជិកណាតូហើយសង្ឃឹមថាការបោះឆ្នោតនោះនឹងមានប្រធានាធិបតីលីនេះនៅតែបញ្ជាក់ថាសាភីអរ៉បនិងប្រតិណាតូត្រឹមតែបង្កើនសមត្ថភាពឧស្សាហកម្មការពាជិត្រូវឲ្យអ៊ុយក្រែនប្រយោជន៍ដើម្បី អ៊ុយក្រែនអាចផលិតអាវុធដល់ខ្លួនឯងបានសម្រាប់អ៊ុយក្រែនបន្ត was grim youkai you chnam te mok tiet chmuoi ning neak chliem pi chmuoi kreet nih hok khnie tai mo thai ban noh pratinie thapdai nei pratis swis ko ban te dar ratinitiu phong dae lok alang burjet te ban rika mok tha te dar ratinitiu hoy ban chou run sansat antrajit sdey pi sansok sbiean hoy ban choup ning pratinie thapdai volodymyr zelensky phong dae tusanakay robos lok pratinie thapdai swis burjet dismok ratinitiu ko bonhan nei lakana phnom ka kontrol អ៊ុយក្រែនព្រមដែរប្រឆាំងនឹងរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះលើកលោករំលឹកឡើងវិញអំពីការឈ្លានពានរបស់រុស្ស៊ីបានរំលោភច្បាប់យ៉ាងខ្លាំងទៅលើធម្មនុញ្ញនៃអង្គការសហប្រជាជាតិប្រទេសស្វីសក៏ជាផ្នែកមួយផងដែរដែលចូលរួមបង្កើតសាលាជំនុំចម្រាក់ដីពិសេសដើម្បីកាត់ទោសអ្នកឈ្លានពានអ៊ុយក្រែននេះគឺសាពន្ធរុស្ស៊ី សង្រ្គាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបាត់ពីនេះចូលដល់ថ្ងៃទី640ថ្ងៃហើយកងទ័ពអ៊ុយក្រែនតែងតែបញ្ចេញទួលេខនៃការបាត់បង់កងទ័ពរុស្ស៊ីអាវុធរបស់រុស្ស៊ីនៅលើសមរភូមិទួលេខមានទាំងប្រចាំថ្ងៃផងមានទាំងទួលេខសរុបផងដែរ Defense Express សារព័ត៌មានរបស់អ៊ុយក្រែនស្រង់របាយការណ៍របស់ ក្រសួងការបរទេសអ៊ុយក្រែនចុបផ្សាយថាតបរបស់រុស្ស៊ីប្រើពេលនេះហក់ឡើងដល់ទៅ32,376នាក់ដែលបាត់បង់លើសមរភូមិអ៊ុយក្រែនក្រាន់តែថ្ងៃម្សិលមិញនេះគឺថ្ងៃទី24វិច្ឆិកានូវតបរបស់រុស្ស៊ីបាត់បង់លើសមរភូមិប្រយុទ្ធទាំងអស់នោះគឺមាន1,100នាក់ បន្ទាប់ពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនវាចូលដល់ថ្ងៃទី640ហើយតាមព័ត៌មាន Defense Express របស់អ៊ុយក្រែនបានប្រកាសរបាយការណ៍របស់ក្រសួងការបរទេសអ៊ុយក្រែនចប់ផ្សាយថាកងទ័ពរុស្ស៊ីបាត់បង់លើសមរភូមហក់ឡើង32,376នាក់ថ្ងៃទី24វិច្ឆិកាតរូវរុស្ស៊ីបាត់បង់1,100នាក់រុស្ស៊ីបាត់បង់រថក្រោះប្រហែល600ទៀតនាំឲ្យមហាអំណាចនេះបាត់បង់រថក្រោះ5,502គ្រឿង រុស្ស៊ីបាត់បង់រົດយន្តដៃ7គ្រឿងទៀតសរុបទៅរົດយន្តរបស់រុស្ស៊ីបាត់បង់កើនឡើង1263គ្រឿងកំភ្លើងធំបាត់បង់18គ្រឿងទៀតគឺមហាអំណាចនេះបាត់បង់កំភ្លើងធំអស់7851គ្រាប់ការដែលរុស្ស៊ីបាត់បង់កងទ័ពថ្មើរជើងនេះហើយដែលអ្នកជំនាញពួកបច្ចុប្បន្នប្រតិកម្មឃើញថារុស្ស៊ីគ្មានលទ្ធភាពក្នុងការវាយកទឹកដីថៃទៅទីអ៊ុយក្រែននោះទេហើយកាន់តែគ្មានលទ្ធភាពក្នុងការលើកតបទៅរដ្ឋាភិបាលជិតថយប្រំ